អគ្គនាយកដ្ឋានជលផលថានឹងបង្កើនតនផលត្រីឲ្យបាន150ម៉ឺនតោននៅក្នុងឆ្នាំ2024អនុប្រធាននាយកដ្ឋានជលផលនៃក្រសួងកសិកម្មបានថ្លែងបញ្ញាចិត្តក្នុងពិធីលែងត្រីមេពូជកាលពីថ្ងៃទី24សីហាកន្លងទៅឯបឹងជំរកត្រីចន្ទគៀកក្នុងភូមិក្រឡាញ់ឃុំអូរស័យស្រុកកំពង់ត្រឡាចថានឹងបង្កើនតនផលត្រីឲ្យបាន150ម៉ឺនតោននាឆ្នាំ2024លោកបណ្ឌិតហៅវិសិទ្ធបានលើកឡើងថាការវាយតម្លៃរបស់អន្តរជាតិប្រទេសកម្ពុជាបានជាប់ចំណាត់ថ្នាក់លេខ4ជាប្រទេសដែលសម្បូរត្រីទឹកសាបបន្ទាប់ពីប្រទេសចិនលេខ1ឥណ្ឌាលេខ2បង់ក្លាដេលេខ3និងប្រទេសកម្ពុជាគឺជាប់លេខ4លោកថាដើម្បីឆ្លើយតបទៅនឹងសេចក្តីត្រូវការរបស់ប្រជាពលរដ្ឋនៅតាមមូលដ្ឋានអគ្គនាយកដ្ឋានរដ្ឋបាលជលផលបានដាក់ចេញផែនការបង្កើនផលត្រីពីពេលនេះដល់ឆ្នាំ2024ឲ្យបាន150តោនចាសសំតតឲ្យបាន150ម៉ឺនតោនក្នុងនោះបង្កើនត្រីតាមទន្លេបឹងធម្មជាតិក្នុងកិច្ចការពីតំបន់អភិរក្សពូជត្រីឲ្យបាន600ពាន់តោនបង្កើនត្រីតាមការចិញ្ចឹមតាមស្រះវាលស្រែឲ្យបាន110ពាន់តោននិងចិញ្ចឹមត្រីតាមវាលបពកម្មតាមវារីវពកម្មឲ្យបាន740ពាន់តោនជាមួយគ្នាដើម្បីសម្រេចបានគោលដៅខាងលើលោកក៏បានជំរុញឲ្យខណ្ឌរដ្ឋបាលជលផលសហគមន៍នេសាទត្រូវខិតខំការពារនិងទប់ស្កាត់ឲ្យបានរាល់បទល្មើសកុំឲ្យកើតមាននៅក្នុងបឹងបួរព្រែកទន្លេដែលជាតំបន់អភិរក្សពូជត្រីក្នុងឱកាសនោះលោកជំទាវកែច័ន្ទមនីអ្នកតំណាងរាជមណ្ឌលកំពង់ឆ្នាំងដែលបានចូលរួមជាអធិបតីបានថ្លែងដែរថាលោកជំទាវមានមោទនភាពណាស់នៅពេលដែលដឹងថាប្រទេសកម្ពុជាយើងត្រូវបានអន្តរជាតិឲ្យចំណាត់ថ្នាក់លេខ4ជាប្រទេសសម្បូរត្រីទឹកសាបដែលនេះក៏ដោយសារតែប្រមុខរាជរដ្ឋាភិបាលមានគោលនយោបាយដឹកនាំដ៏ត្រឹមត្រូវក្នុងវិស័យជលផលក៏ដូចជាការរំសាយលោនេសាទដើម្បីរីកចម្រើនចំណែកលោកសំភិរមនាយកខណ្ឌរដ្ឋបាលជលផលកំពង់ឆ្នាំងក៏បានឲ្យដឹងដែរថាការលែងត្រីមេពូជធំៗក្នុងបឹងជំរកត្រីចន្ទគៀកក្នុងពេលនេះមានចំនួន100គីឡូដែលមានត្រី3ប្រភេទគឺត្រីអណ្ដែងនិងត្រីរស់និងត្រីក្រាញ់ដែលជាការជួយឧបត្ថម្ភពីគម្រោងសហគមន៍អឺរ៉ុបដែលឡាយនៅថ្ងៃទី26ខែសីហានេះខណ្ឌរដ្ឋបាលជលផលនឹងលែងត្រីមេពូជដូចគ្នានៅក្នុងបឹងខ្នាជាបឹងជំរកត្រីនៅភូមិក្រៅវត្តឃុំខ្លងពពកស្រុកទឹកផុសជាបន្តទៀត។